ផ្លូវខ្សែក្រវាត់ក្រុងទី3នឹងត្រូវសម្ពោធដាក់ប្រើប្រាស់នាវេលាថ្ងៃស្អែកទី3សីហានេះហើយក្រោមអធិបតីភាពដ៏គង់គពស់របស់សម្តេចឯកឧត្តមហ៊ុនសែនផ្លូវក្រវាត់ក្រុងទី3នេះមានប្រវែងចិត្ត53គីឡូម៉ែត្រដែលមានចំណុចចាប់ផ្ដើមពីរង្វង់មូលមហាវិថីឆ្នេះឆ្នេះស្ថិតនៅភូមិចម្ពោះវាន់ទី2សង្កាត់ចំចៅទី3ខណ្ឌពលសែនជ័យរាជធានីភ្នំពេញអប្សរណ័តផ្វាសេចក្តីរីកា ផ្លักษณ์ខ្សែក្រវាត់ក្រុងទី3នេះជាផ្លូវលឿនសន្តិ ng 1ដែលឆ្លងកាត់ផ្លូវជាតិលេខ4ផ្លូវជាតិលេខ3ផ្លូវជាតិលេខ2ផ្លូវជាតិលេខ21ផ្លូវជាតិលេខ 21A ផ្លូវខេតលេខ110រហូតផ្លូវជាតិលេខ1ដែលស្ថិតនៅភូមិដេអត់កោះផោះ3ឃុំដេអត់ស្រុកគិនស្វាយខេត្តកណ្ដាល មន្ត្រីសាធារណការនៅដាច់ជញ្ជួនខេត្តកណ្ដាលបានប្រកាសនៅក្បတ်ចរាចរណ៍ជននៅលើគំនាត់ផ្លូវជាតិលេខ1ចាប់ពីចំណុចផ្លូវបំបែកផ្លូវជាតិលេខ1បរាជធានីភ្នំពេញដល់គីឡូម៉ែត្រ 30+140 ខុំបន្តេដៃស្រុកគៀនស្វាយចាប់ពីម៉ោង3រំលងអត្រីដល់ម៉ោង1រសៀលថ្ងៃទី3ខែសីហា គម្រោងនេះបានរួមបញ្ចូលក្នុងការសាងសង់ស្ពានវែងឆ្លងកាត់ទន្លេបាសាក់ចំនួនពីគន្លែងប្រវែងសរុប996ម៉ែត្រដែលក្នុងនោះស្ពានខាងកើតមានប្រវែង630ម៉ែត្រនិងស្ពានខាងលិចមានប្រវែង366ម៉ែត្រដែលស្ថិតនៅក្នុងភូមិសាស្ត្រខអន្លុងចិននៃក្របានប្រសិទ្ធនាមថាជាស្ពានមិត្តភាពកម្ពុជាចិនក៏អន្លុងចិន បន្ទាយមលើពីនេះកម្ពុជានេះក៏បានសាងសង់ផងដែរនៅស្ពានរំលងឬស្ពានអាកាសចំនួន2កន្លែងប្រវែងសរុប564ម៉ែត្រកាត់លើផ្លូវជាតិលេខ4និងផ្លូវជាតិលេខ21ស្ពានរំលងបដោតទិសចំនួន2កន្លែងប្រវែងសរុប440ម៉ែត្រកាត់ពីលើផ្លូវជាតិលេខ2និងផ្លូវជាតិលេខ3នៅស្ពានមាត់សមុទ្រនិងគ lägt ចំនួន11កន្លែងប្រវែងសរុប568ម៉ែត្រក្នុងការរៀបចំទីតាំងសម្រាប់រថយន្តបោះត្រឡប់ក្រោយ from តើការបងពាក់ផ្លាកសញ្ញាចរាចរណ៍ជកុំនោះសញ្ញាចរាចរណ៍ភ្លើងសញ្ញាចរាចរណ៍បងកុលភ្លើងបងភ្លុផ្លូវបងកុលគីឡូម៉ែត្រនិងបងកុលសុវត្ថិភាពទៅតាមបទដ្ឋានបច្ចេកទេសកិត្តិផ្លូវថ្នល់ពិធីបើកការរដ្ឋឋានស້າງសាងកាលពីថ្ងៃទី14ខែមករាក៏ជាពិធីពរប្រិតក្រោមអធិបតីភាពសម្តេចឯកឧត្តមហ៊ុនសែនផងដែរ គម្រោងកសាងស្ពាននៅផ្លូវថ្នល់នេះបានប្រាកដប្រាស់រយៈពេលសងសងចំនួន52ខែនិងបានបាច់ចប់ការសងសងជាស្ថាបពកកាលពីអំឡុងខែមិថុនាឆ្នាំ2023ដែលបានប្រាកដប្រាស់ថាវិការសងសងសរុបប្រមាណជាង273លានដុល្លារអាមេរិកដែលជាអន្តធិការសម្បត្តិពីរដ្ឋភិបាលចិនរួមជាមួយថាវិការបច្ចេការបស់រដ្ឋភិបាលសម្រាប់ការដោះស្រាយផលប៉ះពាល់តាមបសំអាតក្រមមីនយុត្តពដ្ឋមិនតពតូននិងពនអកបផ្សេងៗ ភ្នំពេញកាលថ្ងៃ27មករាឆ្នាំ1979គឺជាទីក្រុងខ្មៅដែលគេបោះបង់ចោលគ្មានមនុស្សចរណរសនៅនឹងភៀសសំណប់បរិយឬផ្លូវខ្វៃខ្វាត់នឹងយានចំណិចចរហានដោយបច្ចុប្បន្ននេះទេរាជធានីភ្នំពេញក៏ដូចជាប្រទេសកម្ពុជាដើមមូលតើបតែក្នុងចំនួនសម្បៃដឹកនាំសពដឹកដូចចោសៃនេះទេដែលធ្វើឲ្យប្រទេសអស់សង្គ្រាមស៊ីវិលនឹងបាននាំនីវីកម្ពុជាអភិវឌ្ឍលឿនគ្រប់វិស័យថែមទៀត